សម្រាប់ការដាក់បន្ទះសូឡានៅតាមផ្ទះនៅក្នុងសហរដ្ឋអាមេរិកគឺយើងមិនចាំបាច់ធ្វើស្វ័យប្រកាសនោះទេសួរបងប្អូនទាំងអស់គ្នានេះខ្ញុំអ្នកថតនឹងអធិប្បាយចេញពីរដ្ឋ Pennsylvania នៃសហរដ្ឋអាមេរិកតាមរដ្ឋមួយចំនួននៅក្នុងសហរដ្ឋអាមេរិកចារដ្ឋថាភិបាលចេញលុយចាដាក់បន្ទះសូឡានេះឲ្យតាមផ្ទះប្រជាពលរដ្ឋមួយមួយនឹងដាក់ឥតគិតថ្លៃតែម្ដងតែពលរដ្ឋដែលគាត់រស់នៅក្នុងរដ្ឋដែលរដ្ឋថាភិបាលចាបានកំណត់ថានៅក្នុងរដ្ឋនឹងដាក់ឥតគិតថ្លៃចាគាត់ចង់ដាក់នៅតាមផ្ទះគាត់អញ្ចឹងគឺគាត់ស្នើសុំតែគឺធ្វើការដាក់ជូនបងប្អូនទាំងអស់គ្នាដាក់ឥតគិតថ្លៃឲ្យដោយមិនចាំបាច់ធ្វើស្វ័យប្រកាសនោះទេប៉ុន្តែតម្លៃនៅក្នុងសហរដ្ឋអាមេរិកតាមរដ្ឋនីមួយៗគឺខុសគ្នាទាំងអស់ជាក់ស្ដែងនៅក្នុងរដ្ឋដែលនាងខ្ញុំរស់នៅនេះក្នុងការដែលយើងដាក់បន្ទះសូឡានេះបងប្អូនទាំងអស់គ្នាចាគឺថាគេគិតថ្លៃសម្រាប់ផ្ទះដែលបងប្អូនទាំងអស់គ្នាកំពុងតែឃើញទំហំចាបន្ទះស្រូបពលឺព្រះអាទិត្យនេះគឺមានតម្លៃរហូតដល់ជិត $100,000ឯណោះតម្លៃក្នុងការដែលដាក់បន្ទះសូឡានេះគឺតម្លៃខុសគ្នាទាំងអស់ទៅតាមទំហំផ្ទះនិងទៅតាមរដ្ឋនីមួយៗផងដែរអញ្ចឹងផ្ទះដែលបងប្អូនទាំងអស់គ្នាកំពុងតែឃើញនាងខ្ញុំថតបង្ហាញជូនបងប្អូនចាតម្លៃរហូតដល់ជិត $100,000ទាំងថ្លៃឈ្នួលថ្លៃដាក់អីនឹងផ្សេងៗទាំងអស់បងប្អូនសរុបទាំងអស់តែម្ដងគឺតម្លៃរហូតដល់ជិត $100,000មុនដែលយើងដាក់បន្ទះសូឡានៅក្នុងរដ្ឋឯនាងខ្ញុំរស់នៅនេះយើងមិនចាំបាច់ធ្វើស្វ័យប្រកាសអីនោះទេបងប្អូនបើសិនតែយើងចង់ដាក់នៅផ្ទះយើងអញ្ចឹងយើងស្វែងរកក្រុមហ៊ុនចាក្រុមហ៊ុនណាដែលគេដាក់ចាបន្ទះសូឡាហ្នឹងហើយយើងដើរជ្រេតម្លៃមើលអញ្ចឹងណាបងប្អូនមិនមែនយើងមើលមកកន្លែងទេយើងប្រៀបធៀបទៅតម្លៃក្រុមហ៊ុនណាធូរថ្លៃជាងក្រុមហ៊ុនណាយើងជ្រើសរើសយកមួយហ្នឹងហើយនៅពេលដែលយើងពេញចិត្តក្រុមហ៊ុនណាមួយហើយចាយើងចាប់ផ្ដើមធ្វើការណាត់ជួបគេចាឲ្យមកផ្ទះរបស់យើងដើម្បីមើលទំហំផ្ទះរបស់យើងថាតើចាជ្រុងផ្ទះទំហំនៃផ្ទះរបស់យើងហ្នឹងអាចស្រូបពន្លឺព្រះអាទិត្យនឹងបានដល់កម្រិតណាអញ្ចឹងគឺថាគេចុះមកមើលសិនគឺគេយកកាមេរ៉ាទៅថតពីលើអញ្ចឹងណាបើសិនជាផ្ទះរបស់យើងហ្នឹងស្ថិតនៅតំបន់ឬមួយក៏កន្លែងមូតចាជ្រុងណាដែលមិនអាចស្រូបពន្លឺព្រះអាទិត្យបានគ្រប់គ្រាន់នោះទេចាគេចាប់ផ្ដល់ជាយោបល់ឲ្យយើងមិនអាចដាក់ក៏បានដែរហើយសម្រាប់មុនដែលគេដាក់បន្ទះសូឡានេះបងប្អូនទាំងអស់គ្នាគឺគេធ្វើការត្រួតពិនិត្យល្អិតល្អន់មែនទែនទៅលើដំបូលផ្ទះរបស់យើងថាតើគុណភាពដំបូលផ្ទះរបស់យើងនឹងត្រូវធ្វើការផ្លាស់ប្ដូរជាមុនសិនឬមួយក៏យ៉ាងណាអញ្ចឹងគឺគេត្រួតពិនិត្យទាំងក្នុងទាំងក្រៅគេមើលទៅថារឹងមាំហើយគេបានគេចាប់ផ្ដើមដាក់អញ្ចឹងមុនដែលគេដាក់ឲ្យយើងបើសិនជាដំបូលផ្ទះរបស់យើងនឹងអត់រឹងមាំទេគឺគេឲ្យយើងផ្លាស់ប្ដូរដំបូលផ្ទះជាមុនសិនបានគេប្រកចាដាក់បន្ទះសូឡានឹងពីលើអញ្ចឹងដោយបងប្អូនឃើញផ្ទះមួយនេះអញ្ចឹងគឺគេដាក់បន្ទះសូឡានឹងគឺច្រើនខ្លាំងមែនទែនគឺគេដាក់ទៅលើជ្រុងណាដែលគេអាចស្រូបយកពន្លឺព្រះអាទិត្យបានច្រើនណាចាតាមម៉ោងតាមពេលវេលាអញ្ចឹងទៅដោយបងប្អូនឃើញនេះគឺជាផ្នែកខាងក្រោយផ្ទះតែម្ដងគឺពេញតែម្ដងបងប្អូនគឺស្រូបពន្លឺថ្ងៃបានពេញបបតែម្ដងឯងនិយាយបានអញ្ចឹងចាហើយខាងមុខហ្នឹងក៏អាចស្រូបពន្លឺព្រះអាទិត្យហ្នឹងវាបានច្រើនគួរសមដែរអញ្ចឹងហើយគឺគេដាក់មកជ្រុងតូចនៅខាងមុខហ្នឹងតិចដែរបងប្អូនឃើញស្រាប់ហើយហើយសម្រាប់ជ្រុងណាដែលអត់ប្រយោជន៍មានន័យថាទទួលពន្លឺព្រះអាទិត្យហ្នឹងបានតិចម៉ោងពេកគឺគេអត់ណែបងប្អូនគេដាក់ទៅតាមជ្រុងដែលផ្ទះរបស់យើងហ្នឹងអាចទទួលពន្លឺព្រះអាទិត្យបានមូលហេតុដែលរដ្ឋមួយចំនួនរដ្ឋាភិបាលគឺថាចេញថ្លៃចេញលុយឲ្យគ្រប់សពតែម្ដងក្នុងការដែលដាក់បន្ទះសូឡានេះដែលអត់គិតថ្លៃបងប្អូនដោយសារតែជួយបានច្រើនខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាដែលរដ្ឋាភិបាលចេញលុយថ្លៃបន្ទះសូឡានេះឲ្យបងប្អូនចានៅពេលដែលគាត់សម្រេចចិត្តដាក់គឺថារដ្ឋាភិបាលសប្បាយចិត្តខ្លាំងមែនទែនពីព្រោះចានៅពេលដែលយើងដាក់ទៅមានន័យថាយើងជួយបង្កើនធម្មពលអគ្គិសនីនឹងបន្ថែមទៀតជួយទៅដល់រដ្ឋាភិបាលក្នុងការដែលអគ្គិសនីគ្រប់គ្រាន់សម្រាប់ការផ្គត់ផ្គង់ផ្សេងៗទៅតាមរដ្ឋនីមួយៗឬមួយក៏កន្លែងតំបន់ផ្សេងៗដែលត្រូវការអគ្គិសនីខ្លាំងចាំបាច់ហើយជាក់ស្ដែងសម្រាប់ការដែលដាក់បន្ទះសូឡានេះបងប្អូនទាំងអស់គ្នាគឺថាច្រើនខ្លាំងមែនទែនបងប្អូនត្បិតតែយើងចំណាយថវិកា
ាច្រើនដំបូងចាយើងចំណាយរហូតដល់ជិត $100,000មែនក៏ប៉ុន្តែក្រោយពីការចំណាយទាំងអស់នឹងហើយគឺយើងចំណាញ់ច្រើនមូលហេតុអ្វីបានជានាងខ្ញុំថាចំណាញ់ច្រើនបងប្អូនឥឡូវដល់បងប្អូនឃើញជាក់ស្ដែងផ្ទះនេះផ្ទាល់តែម្ដងគឺថាមួយខែការមុនដាក់បន្ទះកាលពីមុនដាក់បន្ទះសូឡានេះគឺថាចំណាយអស់ច្រើនណាស់បងប្អូនមួយខែ$600ទៅថ្លៃភ្លើងអគ្គិសនីហ្នឹងតោះពីដាក់បាន 3-4 ខែមកគឺឃើញថាចាការបង់ថ្លៃអគ្គិសនីហ្នឹងគឺថយចុះច្រើនខ្លាំងមែនតើនៅសល់តែត្រឹម100ជាងអីទេខែខ្លះទៀតហ្នឹងគឺអត់ដល់$100ទេអញ្ចឹងមានន័យថាចំណាយច្រើនខ្លាំងមែនតើនៅក្នុងសហរដ្ឋអាមេរិកនៅតំបន់ដែលនាងខ្ញុំកំពុងតែនិយាយជម្រាបជូនបងប្អូនទាំងអស់គ្នាផ្ទាល់តែម្ដងបើសិនជាបន្ទះសូឡានេះហ่าបងប្អូនចាមានភ្លើងអគ្គិសនីហ្នឹងច្រើនសន្ធឹកសន្ធាប់នៅពេលដែលទទួលបានពន្លឺកម្ដៅពីព្រះអាទិត្យមកខ្លាំងគ្រប់គ្រាន់ហើយសម្រាប់ផ្ទះនឹងផ្ទាល់យើងប្រើគ្រប់គ្រាន់ហើយយើងនៅសល់ភ្លើងអគ្គិសនីទៀតបងប្អូនអរគ្នាគឺថាគេឲ្យលុយមកយើងបន្ថែមសម្រាប់ការដែលដាក់បន្ទះសូឡាដំបូងនៅក្នុងសហរដ្ឋអាមេរិកចាគឺយើងមិនទាន់ចំណេញច្រើនទេក៏ប៉ុន្តែនៅពេលដែលយូរឆ្នាំទៅបើសិនជាកម្ដៅចាគឺយើងស្រូបបានអគ្គិសនីកាន់តែច្រើនគឺយើងចំណេញលុយបានមកវិញហើយចំណុចសំខាន់គឺយើងអាចប្រើតាមចិត្តតែម្ដងបងប្អូនគឺយើងប្រើដោយមិនមានការភ័យខ្លាចថាយើងអាចចំណាយអស់ច្រើនដូចមុនទេកាលមុនចំណាយច្រើនណាចា6,700-800ក៏មានគឺជាបំពង់ដែលគេចាតភ្ជាប់ដើម្បីស្រូបយកពន្លឺព្រះអាទិត្យដើម្បីបង្កើតចាជាមួយនឹងអគ្គិសនីផងដែរចានេះខ្ញុំអត់ដឹងថាគេធ្វើដោយរបៀបណាទេក៏ប៉ុន្តែចាហើយមិនដឹងថាគេដំណើរការដោយរបៀបណាក៏នេះខ្ញុំអត់ដឹងដែរតែគ្រាន់តែចង់ថតចែកជូនបងប្អូនទាំងអស់គ្នានេះគឺជាប្រអប់ដែលគេប្រមូលផ្ដុំនៅក្នុងនឹងតែម្ដងគឺជាប្រភេទអគ្គិសនីដែលយកចេញពីចាពន្លឺព្រះអាទិត្យផ្ទាល់ហើយកាន់តែក្តៅយើងមានអគ្គិសនីប្រើកាន់តែច្រើនហើយនៅក្នុងនោះគឺយើងចំណាញ់បានថវិកាបន្ថែមទៀតស្ដែងសម្រាប់រដ្ឋនេះខ្ញុំរស់នៅនេះចាក្តៅកន្លះឆ្នាំតិចកន្លះឆ្នាំអញ្ចឹងសម្រាប់ខែតិចបងប្អូនរយៈពេល6ខែហ្នឹងវាមិនសូវមានកម្ដៅគ្រប់គ្រាន់ប្រហែលទេអញ្ចឹងនៅពេលដែលខែក្តៅមកគឺចាប់ផ្ដើមក្តៅពេញបបហើយអញ្ចឹងយើងសមអគ្គិសនីនឹងប្រើនៅពេលដែលខែតិចអ្វីសំខាន់ដែលនេះខ្ញុំចង់ជម្រាបជូនបងប្អូននៅក្នុងវីដេអូនេះនៅពេលដែលយើងដាក់បន្ទះចាសូឡានេះគឺយើងចំណាញ់ច្រើនយើងដាក់បន្ទះសូឡានេះតាមផ្ទះគឺមានន័យថាយើងជួយបង្កើនអគ្គិសនីជួយទៅដល់រដ្ឋាភិបាលអរគុណច្រើនបងប្អូនដល់គ្នានេះខ្ញុំសូមអធិស្ឋានរាល់ពាក្យពេចន៍មិនសមរម្យនៅក្នុងវីដេអូនេះផង